នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសេចក្តីសុខដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអខ្ញុំមិនចេញបើលោកចង់ដេញខ្ញុំទៅប្រាប់លោកអគ្គនាយកវ៉ាន់ដេនឲ្យដេញខ្ញុំចេញទៅណែនីងខ្ញុំមិនដាច់ចេញណាទេមកគេនេះមកខាងជាមួយខ្ញុំលោកតាអញ្ជើញពិសាទឹកសិនតើអរគុណចៅយ៉ាងម៉េចដែរលោកតាឆ្ងាញ់ទេអាពិតជាឆ្ងាញ់ហើយឈ្ងុយមែនលោកតាចៅឯណាទៅមានធ្វើដៃឆុងតែនោះអើគឺតានិយាយមែនណាអើមិនហើយចៅចៅគួរតែឈប់គិតពីរឿងការងារមេធាវីទៅណាហើយត្រូវងាកមកគិតពីរឿងការងារមុខជំនួញវិញទៅតែការងារជាមេធាវីជួយរកយុត្តិធម៌ជូនសង្គមយើងណាលោកតាយុត្តិធម៌ហើយនឹងការងារមុខជំនួញនេះគឺយ៉ាងណាក៏ដោយមុខជំនួញណាយើងមានស្រាប់យើងត្រូវការតែអ្នកមានសមត្ថភាពដូចជាចៅមកគ្រប់គ្រងតែប៉ុណ្ណោះទីបើសិនជាចៅមកគ្រប់គ្រងនោះគឺពិតជាល្អខ្លាំងណាស់ចៅគួរតែគិតពិចារណាម្ដងទៀតទៅណារឿងនេះចៅក៏បានគិតអញ្ចឹងដែរលោកតាប៉ុន្តែបើសិនជាចៅប្រឡូកនៅក្នុងការងារមុខជំនួញនេះច្បាស់ជាត្រូវប្រឈមជាមួយបងដនហើយចៅអើយរឿងអីដែលចៅត្រូវខ្លាចនោះវាគឺជាសិទ្ធិស្របច្បាប់របស់ចៅហើយតើប៉ុន្តែលោកតាក៏ជាលោកតារបស់បងដនដែរលោកតាមិនគួរលំអៀងមកតែម្ខាងដោយគិតគូរតែពីចៅតែម្នាក់នោះទេណាលោកតាមិនហើយដំបងតាមើលទៅគឺដូចជាឆ្លាតវៃប៉ុន្តែរឿងការងារមុខចំនួននេះគេពិតជាមានការទុនខ្សោយខ្លាំងណាស់គេទុនខ្សោយយុទ្ធមែនទេណាហើយបើគេទុនខ្សោយយ៉ាងនេះតើថ្ងៃក្រោយគេធ្វើការងារក្រុមហ៊ុនធំដុំបានយ៉ាងម៉េចកើតទៅខ្ញុំគិតថាបងដនគាត់មិនទុនខ្សោយដល់ថ្នាក់នេះទេលោកតាមរយានីគេធ្វើកិច្ចសន្យាប្តីប្រដាស់និងដេញបុគ្គលិកចោលជាច្រើនជាពិសេសគឺបុគ្គលិកស្រីស្រីដែលមិនព្រមទៅដេញជាមួយគេតាគេនេះវាកាត់រនណាគេទៅនោះបានជារពឹសមែនតែនបែបនេះប៉ុន្តែលោកប៉ាគាត់បានប្រគល់ការងារទៅឲ្យបងដនហើយតាលោកតាវាគ្រាន់តែជាការសាងបុត្រពិសោធន៍តែប៉ុណ្ណោះទីលឺទេចៅឌីបានលោកតាអនម៉ែណៃហើយជួយរិទ្ធសុភារាវិញនោះមិនបានចាយទៅពីអ្នកខ្លាចជាស្ត្រីនឹងគ្នាទៅវិញអញ្ចឹងជាធម្មតាទេលោកតាមនុស្សដែលស្រឡាញ់គ្នាគឺតែងតែទាស់តែងគ្នាអញ្ចឹងហើយតែតាមើលទៅនាងភារានីគឺជាមនុស្សល្អហើយស្ទើរត្រង់ណាស់ចៅមនុស្សត្រង់ហើយនឹងទុច្ចរិត
មិនអាចមើលតែសម្បកក្រៅបានទេលោកតាណាអញ្ចឹងមានន័យថាគេក្បត់នឹងឯងមែនទេចាមិនមែន 100% ទេប៉ុន្តែវា 99% ទៅហើយលោកតា99% ហ៎ហើយតើគេនោះជាអ្នកមានឬក៏ជាអ្នកធំទៅអត់ទេគេជាមនុស្សធម្មតាទេអេហើយបើធម្មតាបែបនេះមិនក៏គេក្បត់នឹងឯងកើតឬមកពីឯងមិនកាត់ការទេបានហើយលោកតាឬរបស់ចៅទុកឲ្យចៅជាអ្នកដោះស្រាយទៅបានហើយមិនអីទេអាស្រេចតែឯងទៅចុះណាអើប៉ុន្តែរឿងក្រុមហ៊ុនវិញនោះឯងមិនត្រូវបណ្ដាច់បណ្ដោយទៀតនោះទេប្រយ័ត្នអ្វីដែលប៉ាឯងខំកសាងមកនោះវាត្រូវរលីសាប់សូន្យនៅក្នុងសម័យរបស់ឯងនេះបានលោកតាលោកហើយភីរ៉ាយ៉ាងម៉េចហើយលោកមកតាមខ្ញុំធ្វើអីខ្ញុំគ្រាន់តែចេញទៅសៀមរាបមួយរយៈខ្ញុំបារម្ភពីភីរ៉ាអញ្ចឹងហើយបានជាខ្ញុំសម្រេចចិត្តមកតាមភីរ៉ាតាមក្រោយខ្ញុំចង់នៅឆ្ងាយពីលោកដើម្បីខ្ញុំមានពេលធ្វើរឿងដែលខ្ញុំចង់ធ្វើហេតុអីក៏ភីរ៉ាគិតអញ្ចឹងនៅពេលដែលភីរ៉ានៅឆ្ងាយពីខ្ញុំខ្ញុំមានអារម្មណ៍ថាដូចជាបាត់បង់អ្វីគ្រប់យ៉ាងអញ្ចឹងហើយខ្ញុំមិនសប្បាយចិត្តទាល់តែសោះខ្ញុំចង់នៅឆ្ងាយពីលោកបន្តិចដើម្បីខ្ញុំមានពេលធ្វើរឿងដែលខ្ញុំចង់ធ្វើភីរ៉ាបើនៅតែពិបាកចិត្តអញ្ចឹងតើនៅបន្តធ្វើអ្វីលោកប៉ិតជានិយាយមិនចេះស្ដាប់មែនខ្ញុំសំទោសនៅពេលដែលខ្ញុំនិយាយអញ្ចឹងប៉ុន្តែខ្ញុំពិបាកចិត្តលោកក៏បន្តខ្លួនឯងអីគ្រប់យ៉ាងមិនអីទេសំទោសបើខ្ញុំនិយាយបែបនេះតែខ្ញុំពិតជាពិបាកចិត្តណាពេលឃើញភារៈមានជីវិតបែបនេះកំរឹងរុះណាលោកឆប់តាមខ្ញុំទៀតទេលោកទៅស្រុករបស់លោកវិញទេឲ្យតែភារៈសម័យចិត្តខ្ញុំក៏សម័យចិត្តដែរបើសិនជាភារៈមានបញ្ហានោះខ្ញុំក៏មិនសប្បាយចិត្តដែរចាអរគុណខ្ញុំជឿថាលោកនៅបានជួបអ្វីដែលល្អជាងនេះជំរាបសួរអាឡូនេះគឺតាណាលេខនេះគឺអូគឺលេខរបស់តានោះហើយហើយតានេះគឺជាតារបស់ចៅឌីនោះអីចៅចាំបានទេចាលោកតាតាមានរឿងអីទេអូគឺអញ្ចឹងទេគឺចាប់តាំងពីចៅមានរឿងរកម្មរកុសជាមួយវ៉ាន់ឌីមកគ្រប់យ៉ាងគឺមិនល្អទេណាចៅហើយតាមានបំណងចង់និយាយជាមួយចៅបន្តិចណាចាលោកតាអញ្ចឹងបើចៅទំនេរចាំមកជួបតាបន្តិចមកណាអើបានហើយប៉ុណ្្នឹងហើយណាចៅអើចាអរគុណលោកតាណែណាគេខលមកតើភារៈប្រជុំមកជាមួយគេបានទេបើមិនកើតទេខ្ញុំតកាពីណាមិនកើតទេបាត់ទៅច្បាស់ជាមានរឿងកាន់តែធំហើយតែគេនោះគឺកំរោលចូលណាគេអាចធ្វើបាបភារៈបានបានហើយបើស្រឡាញ់ខ្ញុំស្ដាប់ខ្ញុំអ
មកទីនេះទៀតក្រៃនិយាយថាមិនមកជាប់ទីនេះទៀតទេមិនក៏គ្មានសច្ចៈអញ្ចឹងបណ្ឌីណាលោកតាសុំអីមិនបានទេលោកកៃបានហើយយើងបែកគ្នាតែម្ដងទៅបើអត់គេមួយមិនបានទេ